ងប្អូនកំពុងទទួលសរសើរពេលព្រឹកអ្នកដែលមានលទ្ធភាពអញ្ជើញបានមកញ៉ាំនៅពេលព្រឹកតាមឯកកូនស្រុកភូមិមួយចំខាត់មកញ៉ាំបាទចូលអញ្ជើញទស្សនាជាមួយខ្ញុំបាទបាទឆ្ងាញ់ឃើញឆ្ងាញ់មកបាទមានហាងកាទៀលមួយចំណបបបាទកុំមកទៅឯងឯងចង់ខាងមកឯងយកទូហើយឯងជិះទៅទីគេ5រោចាននៅស្រុកភូមិតូចតាចណាជាហាងកាទៀលចាមានសភាពស្ងាត់បាទนะครับต้องได้ครับทําเลยจ้ะนะครับนี่ครับนี่ครับถอดแล้วเรียนสั่งนะเออกระสานคุยนะไปปรึกกลมจังមានសភាពស្អាតស្រស់បោះហើយត្រូវនឹងអាកាសធាតុនៅមានភាពត្រជាក់ល្មមពេលព្រឹកបាទនៅពេលថ្ងៃប្រហែលជាក្តៅបាទណាមីអូតាមីអូបងឆាយទៅរកហាក់សមុនទៅតាមមកទេបងហើយឆាយសមុនតាមមកហើយបងស្អាតអរគុណជម្រាបលាបាទ